ទស្សនីយជនជាទីមេត្រីលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានថ្លែងបញ្ជាក់ឲ្យដឹងថាកើតត្រឹមរយៈពេល5ខែដើមឆ្នាំ2019នេះក្រសួងបានប្រមូលចំណូលពីវិស័យរាយនឹងធម្មពលនិងប្រេងកាតបានជាង11លានដុល្លារសហរដ្ឋអាមេរិកការថ្លែងបែបនេះបានធ្វើឡើងនៅក្នុងឱកាសដែលក្រសួងរាយនឹងធម្មពលបើកកិច្ចប្រជុំបូកសរុបលទ្ធផលអនុវត្តការងារឆ្នាំ2019នាព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2019លោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានថ្លែងថាគិតត្រឹមដំណាច់ខែឧសភាឆ្នាំ2019ក្រសួងបានប្រមូលចំណូលមិនមែនសារពើពន្ធពីវិស័យរាយធម្មពលនិងប្រេងកាតគឺបានចំនួនជាង45ពាន់លានរៀលដែលប្រមាណជាជាង11លានដុល្លារសហរដ្ឋអាមេរិកលោកសុយសែមបានថ្លែងបែបនេះនៅព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2019នៅក្នុងឱកាសដែលក្រសួងរាយនឹងធម្មពលបើកពិធីប្រជុំបូកសរុបលទ្ធផលអនុវត្តការងារឆមាសទី1តម្រង់ទិសការងារឆមាសទី2ឆ្នាំ2019កម្មវិធីការងារឆ្នាំ2020និងប្រកាសតែងតាំងសម្រួលភារកិច្ចជូនមន្ត្រីរាជការរបស់ក្រសួងនៅសន្តិការសុខាភ្នំពេញលោករដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះថាគិតត្រឹមដំណាច់ខែឧសភាឆ្នាំ2019ប្រមូលចំណូលមិនមែនសារពើពន្ធពីវិស័យរាយនឹងធម្មពលប្រេងកាតបានចំនួន 45.53 ពាន់លានរៀលឬក៏ជាង11លានដុល្លារសហរដ្ឋអាមេរិកស្មើនឹង 55.16% នៃច្បាប់ហិរញ្ញវត្ថុលោកសុយសែមបានវិដំណៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងរាយនឹងធម្មពលទាំងនៅទីស្តីការក្រសួងនិងទាំងនៅតាមបណ្ដាមន្ទីររាជធានីខេត្តដែលបានជំរុញឲ្យក្រសួងរៀបចំបាននូវសមត្ថភាពជាតិមួយសម្រាប់ការគ្រប់គ្រងនិងការបង្កើនបន្ថែមនៅខឿនឧស្សាហកម្មនិសារណកម្មដែលនឹងចូលរួមចំណែកកាន់តែសំខាន់ថែមទៀតនៅក្នុងការអភិវឌ្ឍវិស័យសេដ្ឋកិច្ចសង្គមរបស់កម្ពុជានាឆ្នាំ2019ដែលជាឆ្នាំនៃការបង្កើតផលនេះនឹងឆ្ពោះទៅបណ្ដាឆ្នាំខាងមុខដែលក្រសួងរាយនឹងធម្មពលបានកំណត់ថាជាអាណត្តិនៃការប្រមូលផលសម្ជាផងដែរថារយៈពេល2ថ្ងៃគឺនៅថ្ងៃទី16និងថ្ងៃទី17ខែកក្កដាឆ្នាំ2019ក្រសួងរាយនឹងធម្មពលបាននឹងកំពុងតែបើកពិធីប្រជុំបូកសរុបលទ្ធផលការងារអនុវត្តការងារឆមាសទី1តម្រង់ទិសការងារឆមាសទី2ឆ្នាំ2019កម្មវិធីការងារឆ្នាំ2020និងប្រកាសតែងតាំងសម្រួលភារកិច្ចជូនទៅដល់មន្ត្រីរាជការក្រសួងរាយនឹងធម្មពលនៅសន្តិការសុខាភ្នំពេញដែលមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំកម្រិតអគ្គនាយកដ្ឋាននាយកដ្ឋាននិងការិយាល័យនៃក្រសួងរាយនឹងធម្មពលអាជ្ញាធរអគ្គិសនីកម្ពុជាព្រមទាំងមន្ត្រីរាយនឹងធម្មពលរាជធានីខេត្តសរុបប្រមាណជា520នាក់នៅក្នុងសម័យប្រជុំបូកសរុបលទ្ធផលការងារនេះក្រសួងរាយនឹងធម្មពលនឹងពិនិត្យឡើងវិញអំពីសកម្មភាពនិងសមិទ្ធផលការងារដែលសម្រេចបានវឌ្ឍនភាពនៃការអភិវឌ្ឍវិស័យរាយនឹងធម្មពលរួមទាំងប្រេងកាតនិងអគ្គិសនីព្រមទាំងការប្រឈមនានានៅក្នុងរយៈកាលមួយឆ្នាំកន្លងមកនេះដើម្បីតម្រង់ទិសដៅការងារឆមាសទី2ឆ្នាំ2019និងកំណត់កម្មវិធីការងារសម្រាប់ឆ្នាំ2020ផងដែរជាមួយគ្នានោះប្រធានក្រុមការងារអធិការកិច្ចក្នុងវិស័យរាយទាំង4ក្រុមនឹងចូលរួមធ្វើបទអន្តរាគមពាក់ព័ន្ធទៅនឹងសកម្មភាពការងារអធិការកិច្ចអាជីវកម្មធនធានរាយកន្លងមកនៅក្នុងកិច្ចប្រជុំនេះក៏នឹងមានការធ្វើបទបង្ហាញអំពីលទ្ធផលការងាររបស់គណនីយកដ្ឋានអគារធិការដ្ឋានអាជ្ញាធរអគ្គិសនីកម្ពុជានិងអគ្គិសនីកម្ពុជាផងដែរ